ខ្ញុំកាលពីខ្ញុំក្រោកពីដេកមកខ្ញុំថាយកចៅខ្ញុំហ្នឹងប្តីខ្ញុំហ្នឹងខ្ញុំទៅដាំបាយប្តីខ្ញុំហូបដល់ពេលប្តីខ្ញុំថាឯងទៅធ្វើអីបើខ្ទុះហើយនៅថ្មដូនខ្ទុះហើយគ្រាន់ថាអញ្ចឹងខ្ញុំកាន់ទូរស័ព្ទនឹងតិចហ្នឹងមិនទាន់តម្លាក់ផងគ្រាប់មកដល់បាត់ត្រូននឹងកប៉ាល់ហោះមកហើយអញ្ចឹងទៅខ្ញុំអត់មានយកអីបានទេខ្ញុំបានតែចៅចៅរត់តណ្ដៅអាវិស្វកម្មធ្វើតែថងសេណាអាលូថងសេអាលូគេខ្នល់ហ្នឹងខ្ញុំក៏អោបចៅពីរចៅទូចទូចចុះទៅដល់ទៅឃើញតែបន្លាខ្ញុំទៅអត់រួចខ្ញុំស្រែកយំពេញផ្លូវនឹងឯងចៅក៏ទៅរៀនអស់អាមួយនេះទៅរៀនហើយឲ្យវាម៉ែឲ្យវាទៅលក់បន្លែទៀតប្តីខ្ញុំនៅមុខមានអារម្មណ៍ថាខ្ញុំឈឺចាប់ខ្ញុំស្រែកយំឡើងពេញខ្នល់អូអោបកូនរត់ពេញខ្នល់យំដល់ពេលអញ្ចឹងមកខ្ញុំក៏រត់នាំនេះចូលដៅទៅដល់ពេលម៉ោង12 12 15នាទីបានខ្ញុំបានចេញមកទៀតខ្ញុំរត់ចុះមកក្រោមទៀតបានខ្ញុំមករួចអាពេលម៉ោង12ថ្ងៃត្រង់ហ្នឹងថៃវាផ្អាកបាញ់វាបាញ់វាបាញ់ដែរតែវាបាញ់តិចវាមិនដូចជាច្រើនដូចពេលព្រឹកពេកណាផ្ទះកូនខ្ញុំវាយកឲ្យវាដុតឲ្យវាឡាយឲ្យយើងមើលទៀតចាតែខ្ញុំនិយាយពេលហ្នឹងខ្ញុំរយំខ្ញុំពិបាកចិត្តខ្ញុំថាខ្ញុំនឹកឃើញថាខ្ញុំឈឺចាប់ខ្ញុំទ្រាំលេងបាននៅក្នុងចិត្តខ្ញុំណាខ្ញុំឈឺចាប់ណាស់ដល់ពេលយើងអស់លីងពីខ្លួនបាត់បង់ស្អីក៏អត់មានមានតែខ្លួនរត់តែមានអត់មានអីសោះមានតែចៅមានតែកូនមកគ្មានអីទេសូម្បីតែស្អីក៏អត់មានសម្ភារមួយក៏ខ្ញុំអត់មានមកតាមខ្លួនដែរមានតែវាយករបស់យើងអស់ហើយខ្ញុំឈឺចាប់តាំងពីថ្ងៃទីបាញ់លើកដំបូងខ្ញុំឮតែគ្រាប់ទីងទីនៅក្នុងត្រចៀករហូតហើយវាកាយក្ដុងក្ដាំងចិត្តផ្ទះយើងសូម្បីតែខ្ញុំដាំបាយខ្ញុំហូបអត់ចង់ចូលនឹងចាប់ជាភាចាប់ចានអត់ចង់បានទេវាកាយក៏ក្ដុងក្ដាំងចិត្តផ្ទះយើងណា បាទ ខ្ញុំឈឺចាប់ណាស់ខ្ញុំពេលអញ្ចឹងតែពេលខ្ញុំនឹកតែខ្លៃហ្នឹងខ្ញុំជួនកាលខ្ញុំយំខ្ញុំនឹកឃើញខ្ញុំយំខ្ញុំដេកខ្ញុំយំណាពេលខ្ញុំទៅឆ្មាច់ម្ដងងាកទៅមើលឡើងផ្ទះខ្ញុំឃើញទងជាតិល្វិចល្វិចខ្ញុំយំប្តីខ្ញុំប្រាប់ថាកុំអោយមើលទៅទៀតកុំមើលទៅកន្លែងហ្នឹងឈឺចាប់ណាស់គាត់ថាអញ្ចឹងបានតែខ្ញុំឈឺចាប់កន្លែងនេះហើយកន្លែងវាឆ្លៀនពៀនអាចោសៀមយករបស់យើងខ្ញុំឈឺចាប់ណាស់កន្លែងយើងធ្លាប់រស់នៅខ្ញុំអរគុណណាស់ដែលរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ប្រជាពលរដ្ឋមានចណ្ដោយយើងមានផ្ទះសម្បែងរស់នៅសមរម្យកុំឲ្យពិបាកដូចយើងរស់នៅក្នុងតង់គាត់គិតគូរប៉ុណ្ណេះខ្ញុំអរគុណគាត់ហើយចា ខ្ញុំឈ្មោះរស់ផៃនៅភូមិរូតចំបៃឃុំអូស្មាច់ខេត្តឧត្តរមានជ័យគេបាញ់ខ្លាំងចេញមិនរួចរត់ពីរូងថ្មក៏រត់មកជំរុំតែម្ដងចាអត់បានលប់ទៅវិញយកឲ្យវាយបានឲ្យបានទេរត់មកតែខ្លួនជាមួយកូនជាមួយចៅនេះឯងខ្ញុំឈឺចាប់មែនតែនលោកគ្រូខ្ញុំឈឺចាប់ខ្លាំងខ្ញុំអស់ទាំងផ្ទះអស់ទាំងដីអស់អ្វីអ្វាន់សពគ្រប់បែបយ៉ាងនៅលើផ្ទះដែលខ្ញុំតស៊ូតាំងពីរាប់ឆ្នាំមកបានប៉ុណ្ណោះឯងអស់លីងលិតអត់មានបានឲ្យមកតែខ្លួនទៅទេតែម្ដងក៏ពេលទៅចៅរត់យកតំណងអត់មានបានអុយទេលោកគ្រូខ្ញុំឈឺចុកចាប់ណាស់ខ្ញុំអស់ផ្ទះអស់ដីអស់ធ្លីអស់របស់របរទ្រព្យសម្បត្តិតាំងប្រមាណខ្ញុំមកតែខ្លួនមានតែជីវិតដូចមិនទេសប្ងៃណាលោកគ្រូខ្ញុំឈឺចុកចាប់ខ្លាំងណាស់ខ្ញុំឆ្អែតតែយើងមិនដឹងធ្វើម៉េចទាំងបានទឹកដីយើងមកវិញបើបានមកវិញក៏ខ្ញុំក៏អរគុណណាស់លោកគ្រូខ្ញុំស្ដាយផ្ទះស្ដាយសម្បែងស្ដាយឧបករណ៍ប្រើប្រាស់តាំងប្រមាណវាអស់លីងលិតតំណងបើខ្ញុំចង់ធ្វើជាងគេដែលហក់ទៅផ្ទះវិញណាលោកគ្រូដែលឡប់ទៅវិញបានណាខ្ញុំចង់បានធ្វើបានផ្ទះនៅបានដីខ្ញុំមកវិញបានផ្ទះខ្ញុំមកវិញហើយសុំជីវិតឲ្យបានរស់តទៅមុខទៀតបើថៃគេកាយអស់ហើយខ្ញុំគ្មានសល់អីទេលោកគ្រូថៃវានៅក្នុងនោះទៀតវាយាមកាមនៅក្នុងផ្ទះខ្ញុំរហូតវានៅវាវាយវាតប់វាធ្វើឲ្យតាមចិត្តវាទាំងអស់ចង់ធ្វើម៉េចចង់ឲ្យបានផ្ទះយើងមកវិញទឹកដីយើងមកវិញទោះបីយ៉ាងណាក៏ដោយទឹកដីយើងទូចធំយ៉ាងណាក៏យើងមានសក្តីសុខលោកគ្រូដល់ពេលវាអស់លេលិតវាធ្វើបាបវាយតបចោលអស់ខ្ទេចខ្ទីមិនទាឆ្កែឆ្មាឲ្យលលេលិតអស់សួរយើងសោកស្ដាយប៉ុណ្ណាផ្ទះយើងធ្លាប់រស់នៅណាលោកគ្រូចង់បានមកវិញតែមិនដឹងធ្វើម៉េចឲ្យបានមកវិញខ្ញុំសូមលើកដៃ10សូមសំពះបួងសួងដល់លោកសម្ដេចឪសម្ដេចពុកសម្ដេចម៉ែនេះដែលជួយកូនចៅដែលរួចកូនចៅមានអាសន្នអន់ក្រសង្គ្រាមនេះហើយបានដោះស្រាយឲ្យកូនចៅមានបាយមានទឹកហូបគ្រប់គ្រាន់លោកគ្រូមានមីមានត្រីខមានម្ហូបគ្រប់គ្រាន់ទោះបីតែយើងអស់ផ្ទះសម្បែងក៏វាមានជីវភាពរស់នៅបានណាលោកគ្រូហើយខ្ញុំសូមអរគុណឲ្យសូមជនអាយុយឺនយូរឲ្យរស់គិតឲ្យការពារទឹកដីប្រទេសជាតិឲ្យបានមកវិញឲ្យដូចពីសេចក្តីប្រាថ្នា